ដល់សាខ្មែរដល់តែងពីរស់របស់សម្តេចព្រះសង្ឃរាជជួនណាតដែលទ្រង់តោយព្រះទីវង្គតរលត់សង្ខារនៅថ្ងៃទី25ខែកញ្ញាគ.ស.1969កន្លងទៅជាង20ឆ្នាំហើយដើម្បីផ្សព្វផ្សាយជាធម្មទានជូនពុទ្ធសាសនិកជនទាំងឡាយអស់កាលយូរអង្វែងតទៅរូបតាំងជារតិមច្ចាណាងនាមកោតាំងដែលជារតិរីរូបរាងកាយសពតទាំងឡាយតែងចាស់ក្រំគ្រារីនាមនឹងកោតអ្នកប្រាជ្ញនានាឥតចាស់ជារាបាត់បង់អន្តរាយរូបគ្រូបាត់ទៅកេរឈ្មោះគង់នៅមិនសេះទាំងឡាយដែលមានកតញ្ញូនឹងគ្រូបាត់ទៀងអាចឲ្យពុនរាយនៅមានលោកីដោយសារគ្រប់យ៉ាងខ្ពងខ្ពស់ចំពោះសម្ដេចព្រះសង្ឃរាជជាបរមគ្រូខ្ញុំប្រាក់ខុនសូមគោរពអញ្ជើញលោកអ្នកពុទ្ធបរិស័ទទាំងឡាយទៀងសោតទាំងសងត្រង់ត្រាប់ស្ដាប់ធម្មទេសនាដោយតទៅអំពើទៅអំពើមិនដែរតែតនប្រកបដោយ
ចំនិមន្តប្រតិគមអនុគ្រោះពលមារតិដល់ជាតិកាពីបានហើយអូតាទីតាំងត្រាស់ត្រីទីនេះអើយយើងមកមើលមកញ៉ាំចំណែកមួយទៀតបបតាមទឹកកោជាជំនឿនៃយកអក្សរជាគុណសម្រាប់សូមសម្រាប់អានទីគុណទេសនានេះតាមធម្មតាដូចជាទេសនានៅទុំទៅទៅទៅដែរទេសនាមកទៅធម្មតាចំណៃធម៌ទេសនាមកទៅគុណមានតាខ្លះខាននិយុខ្លះបាទបងទំនួនខុសប្រតាមតែមិនចូលមិនមានមិនមានពីរយមកលើទៅដល់ខត្រាសុខជាមានយ៉ាងអសន្តិមកហើយមានក្រៅសំដៅថាទេស្នាមានទៅមានតាខ្វះចំណោះខ្វះមិនសមនឹងមើលនឹងតាសម្បត្តិនៃពុទ្ធបរិស័ទគូលទៅគ្រប់បាទបានសូមខំតៃអភ័យទោសអាត្មានឹងសម្ដែងទៅតាមសំគាល់ដល់កម្លាំងនៃកាលវិញ្ញាណដែលគួរដែលយកឲ្យសំរម្ងនៃមកទេរបស់ព្រះសង្ឃឧស្មាតាជាផងសូមបានទៅសម្បត្តិតំស្ដាក់ក៏ទៅតអរហន្តោសម្មាសម្ពុទ្ធសាមកនៅតំស្ដាក់ក៏ទៅតអរហន្តោសម្មាសម្ពុទ្ធសាមកនៅតំស្ដាក់ក៏ទៅតអរហន្តោសម្មាសម្ពុទ្ធសាសូមអរសត្វចំពោះព្រះមេត្តាអរហន្តសម្មាសម្ពុទ្ធជាមរណព្រះអង្គព្រះអង្គប្រកាសជាព្រះអង្គបានបោះប្រពុតជាបរមគ្រូនៅព្រះអរិយសង្ឃចូលស្ថាបនារបស់ព្រះអង្គទុតិយលោកព្រះលោកខំចូលខំបរិយាពីនាមព្រះនាមអង្គថាទៅហើយក៏គង់នៅសារគរណសម្បត្តិជាព្រះយាធរបស់លោកលោកបានប្រពុតនាមខំពុទ្ធិទេថាមុកតេអាយុវិជ្ជពុទ្ធសាសនិកជនមេអង្គានយកសម្រាប់ព្រមប្រតិបត្តិសូមអរសត្តាវិជ្ជពុទ្ធប្រវត្តិនៃត្រៃទាំង3គឺពុទ្ធកថាប្រសង់ដោយសេចក្តីគោរពអរតពិនិសូមដំណើរឆោតទេស្មាតាមកម្លាំងពិធីរៀបកពុទ្ធជាដល់មានធម៌កឈប់សម្ដែងមានរាល់វត្តអារាមសប្ឆ្នាំមកនោះបានសម្ដែងចូលរៀបរាប់អំពីពុទ្ធប្រវត្តិខ្លះក៏មានប្រវត្តិរបស់ព្រះពុទ្ធជាដល់មានគ្រូយើងដែលចូលបានត្រាស់ជាពុទ្ធ
ទៅមកពេលប្រអងបានត្រូវឈួយឈ្មោះរៀងរហូតដល់នៅប្រអងជុំកំណត់ព្រោះជាយុគសង្ខារនៅថ្ងៃដល់ត្រង់ប្រាប់ថៃមេរហើយសម្ដែងអំពីអរាតបាទីមកដល់ប្រអងជុំតបរទីនបានសាមវត្តរបស់ព្រះអង្គនៅថ្ងៃត្រង់ដំណាក់កាលខែមាសដែរដែលធ្វើជាបានត្រង់ក្នុងមូលខែប្រមាណតាំងតើក្នុងពេលនេះអាត្មាមិនបានសម្ដែងនេះព្រោះអំពីរបៀបទុកទៅវត្តមនុស្សរាល់ដែលចាក់ចូលមកនេះអាចបានហូរហែទេពីព្រោះក៏សូមគោរពតាមគោលបានចាត់ការរៀបចំជាអសិក្ដីថ្លែងការក៏បានជាមួយអំពីព្រះអរឡាដែលទ្រង់ប្រោសប្រទានជាគោលរបស់ព្រះពុទ្ធសាសនានិងការហូនតាមហើយធ្វើតួអក្រក់ដែលហៅថាបាបជាដើមនោះព្រះបិតាប្រកាន់ក្នុងបានជាទស្សនាសពរបស់មែនតំដំណពុទ្ធបរិស័ទហើយនឹងសម្បត្តិយល់បានទៅទុកទុកស្នាដោយជាបានជាប្រកបអំពីចំណាត់ពេលនេះអាចមកសូមសម្ដែងធម៌ខ្លះបានមានចំណោលគួរលើកយកមកសម្ដែងក្នុងថ្ងៃសម្រាប់កម្ពុជានេះមានរំដំបូងសូមសម្ដែងអំពីហេតុដែលបានឡើងនៃប្រពុតបានឲ្យបានសក្ដានចម្រើនសន្តាមកវិញដែលថាសុខពុទ្ធានមុបាទុតាមកាលណៃប្រពុតទុប្រពុតកម្មណាបដោយមានប្រពុតបានត្រាស់មួយអង្គមួយអង្គតែងកើតមានសេចក្តីសុខចម្រើនដល់ទុទេវតាមនុស្សគូទៅជាណៃសុខាសត្រមៈទេសនាកាលបានស្ដាប់ព្រះសត្រមៈក៏នាំឲ្យបានសុខដែរសេចក្តីសុខដែលកើតឡើងពីប្រពុតបានត្រាស់ហើយមានធម៌កើតឡើងដោយសារព្រះអង្គទ្រង់ត្រាស់ត្រាស់ទ្រង់ប្រទានដល់ទុក្ខបរិស័ទមនុស្សដែលបានស្ដាប់ធម៌ក៏នាំឲ្យបានសេចក្តីសុខសុខាសង្ឃាសសាមិទីការព្រមព្រៀងគ្នានៅទុក្ខក្នុងរូបក្នុងសង្គមក្នុងទីប្រជុំជនមួយមួយដែលមានសាមគ្គីព្រមព្រៀងគ្នារកអបអរមស្រស់ស្រួលអត់មានតាប្រចាំប្រទោះគ្នាប្រសិទ្ធិនាំបានសេចក្តីសុខសម្មាធិអនុស្សតតោសុខខោសេចក្តីសុខរបស់អ្នកដែលមានសាមគ្គីព្រមព្រៀងនេះជាសុខដ៏សំខាន់បំផុតអើអើយណាត្រាយមិនដឹកចង្វាយមិនដោះមកតែងតែណែនាំកូនចៅគ្នាគ្នាឲ្យបានប្រកបដោយសន្តិភាពឆ្ងាយចឹងបានជាក្តីសុខទាំងអស់គ្នាស
សូមសម្ដែងទៅអំពីត្រង់ពាក្យដែលថាប្រពុតបានត្រាស់ឡើងក្នុងលោកនាំឲ្យបានសេចក្តីសុខប្រពុតបានត្រាស់ក្នុងលោកនេះយូរមានអង្គអង្គមិនមែនបានត្រាស់ដល់តែរង់ពីគេដូចសម័យរឿងកាលត្រង់នេះក៏យើងមិនបានត្រង់ប្រពុតដែលបានត្រាស់ឲ្យគង់ទៅថែមាគង់ទៅជំនុំឡើយទេប៉ុន្តែព្រះសាសនាគឺអវាទពាក្យព្រាហ្មណ៍ទៅដៅរបស់ព្រះអង្គក៏រាប់ថាជាប្រពន្ធដំណាក់ជាអវាទជាសម្ដីជាមេត្តារបស់ព្រះពុទ្ធសំដូចកាលព្រះអង្គទ្រង់ទៅស្រីនៅព្រះអញ្ញងបានផ្ដំកំណាញ់បានលះអត្តិដថាពុទ្ធទៅអ្នករាល់គ្នាកំស្មានថាគ្មានព្រះពុទ្ធកំស្មានថាគ្មានគ្រូគ្មានអាចារ្យព្រានប្រដៅអ្នករាល់គ្នាមនុស្សនោះទេអ្នកព្រានប្រដៅធម៌នៃដែលថាពុទ្ធបានប្រាប់បានពន្យល់រៀបចំជារបៀបប្រដៅផ្សព្វផ្សាយអស់ហើយនេះនោះអំណរអត្តិដថាពុទ្ធទៅធម៌នៃសាសនានេះហើយទុកជាប្រពុតតំណាងដល់ថាពុទ្ធតវិញទៅអនាគតអ្នកណាបានរៀនបានស្ដាប់បានចេះចាំដឹងសេចក្ដីធម៌ដែលថាពុទ្ធបានប្រាប់បានពន្យល់ហើយប្រតិបត្តិតាមបានអ្នកនោះអាយឈ្មោះថាបានធ្វើសត្វតារៈដូចជាគោរពដល់ថាពុទ្ធដូចតើដល់ថាពុទ្ធមានអាយុសង្ខាររបស់ដែរពុទ្ធបានត្រាស់ឡើងជួងប្រាប់ពន្យល់ដែលហៅទៅព្រះអង្គត្រាស់សម្ដែងធម៌ប្រាប់ធម៌នេះសុទ្ធតែជាធម៌សុទ្ធធម៌ស្ងប់ប្រាប់ផ្លូវចុះផ្លូវទុកអកុសលដូចជាព្រះអង្គត្រាស់ថាផ្លូវអកុសលកុំកាន់កុំប្រព្រឹត្តសំណងគ្នាធ្វើផ្លូវល្អត្រូវនាំគ្នាតាំងប្រព្រឹត្តអត់បានស្ងប់បានសុខសេចក្តីស្ងប់នេះឯងលោកហៅថាសន្តិការស្ងប់គ្រប់គ្រាន់ហៅថាសន្តិភាពតាមណាមសេចក្តីស្ងប់កើតមានហើយសេចក្តីសុខក៏កើតមានមិនជាប់អំពីសេចក្តីស្ងប់នោះដែរការស្ងប់នេះលោកចែកទៅច្រើនប្រភេទនិយាយដោយក្រៃមានបីប្រភេទគឺស្ងប់កាយស្ងប់សម្ដីស្ងប់ចិត្តខ្លួនប្រាណរួមខាងផ្លូវកាយមិនបានធ្វើអំពើទុច្ចរិតអាក្រក់ដែលហៅថាកាយទុច្ចរិតបោះបង់វាលែងកាយទុច្ចរិតជ្រះស្រឡះមិនធ្វើក៏ហៅថាស្ងប់កាយលោកអ្នកដែលមានសេចក្តីអត់ស្ទុយច្រើននឹងពួកនឹងក្រុមនឹងគ្នាគ្នាបោះខ្លួនទៅរកទីស្ងាត់កុំឲ្យមានការបោះចង្កិចរវល់នឹងតាយដែលត្រូវការប្រស័យគ្នាប្រកបថាសេចក្តីស្ងប់កាយស្ងប់សម្ដីគឺនិយាយសម្ដីចំពោះតែពីផ្លូវល្អជាផ្លូវវិជ័យសុចរិតមានតាមនពលពាកកុសលនិងពលពាកមុខញាណចាក់រត់ឲ្យខាត់ទាស់តែឈ្មោះគ្នាជាដើមបើហៅថាស្ងប់សម្ដីស្ងប់វាចាចិត្ត
មិនធ្វើតាអតិជាភាពបាទគឺមិនបំលោកលោកលន់ទៅយកតែជាប់យកតែប្រយោជន៍គេឲ្យបានមួយខ្លួនមកគិតព្រមថាមនុស្សសក្ដិក្នុងលោកសក្ដិចង់បានសេចក្ដីសក្ដិសក្ដិចង់មានជាប់ធំចង់ស្ពឹងតាមក៏មកព្រមថាកុំឲ្យអ្នកដទៃគេខាតបានប្រយោជន៍គួរតែព្រមក៏ត្រូវបានគេក៏ត្រូវបានតាមមុខការងារទីរបស់ខ្លួនលោកឃើញយ៉ាងនេះតមដាច់ខាតមិនមិនពេញមិនបំផុសមិនបង្វែរលាក់ប្រយោជន៍របស់អ្នកដទៃឲ្យមិនប្រមូលមកព្រមមិនព្យាបាទមិនស្បន់ទាមិនចង់ប្រមូលគុំគួនចង់ទោសចង់ពេញមិនបានតាខុសត្រូវបើមិនយល់សួរមកចេះមិនបើយល់ក៏ត្រូវហើយប្រឹងកាន់តាមត្រូវមិនទំពាទំពាមិនរួចទំនាយទៅលើការខុសយល់ខុសខាតជាត្រូវយល់ត្រូវខាតជាខុសគឺខ្លាចប្រញាប់ប្រែងតោះទៅផ្ទះទៅលើខុសឲ្យយល់ខុសជាត្រូវវិញតាយល់ខុសតាមផ្លូវចិត្តដូច្នេះក៏ហើយតែស្ងប់ចិត្តសេចក្តីអធិប្បាយលោកនិយាយថាមនុស្សណាមួយដែលមានមេត្តាស្មោះត្រង់ស្មោះវិជ្ជាស្មោះចិត្តទោះបីកំពុងអង្គុយរីឈរមកជាមួយមនុស្សរាប់មួយរាប់សែនមិនមានឃើញដំត្រីល្បែងល្បំប្រព្រឹត្តប្រគេងគេរីករាយសប្បាយហូបជាវត្តគ្នាប៉ុន្តែបើមានមនុស្សណាដែលជាអ្នកស្ងប់ចេះធ្វើតាយចេះចិត្តអត់ស្ងប់ក្នុងពេលដែលមានគ្រូគ្រាប្រព្រឹត្តប្រគេងទៅតាមតម្រងយ៉ាងនេះមនុស្សនេះឯងហៅថាស្ងប់ក្នុងទីចំប្រជុំជនដែលមានទីស្ងប់មកខ្លួនចេញទៅនៅក្នុងព្រៃស្ងាត់នៅតែមានអារម្មណ៍ស្ទន់តែមិនស្ងប់ក៏មិនរកខ្លាចស្ងប់ដែរទេពីព្រោះព្រៃនោះក៏មានសោខ្យល់ដាក់មកប៉ះមានស្មាក់ខ្លួនមកខ្លួនមានសោសន្ធឹកខ្យល់សន្ធឹកសម្លេងសត្វដាក់សីជាដើមបកគងរកឆាជាទីរំស្ងប់ហើយសេចក្តីស្ងប់នោះគឺស្ងប់តបឡើងនូវទីតាប្រតិកម្មតាំងរកខ្លួនទៅតាមខ្លួនតាមតាដែលអាចតាមបានសំដៅលើផ្លៃនិយាយមួយសង្កាត់ទៅទៀតថាមានតបឡើងមានតស្ងប់បាត់នៅខាងចុងទៅខាងក្រោមនៅរាណានីតាំងហើយទីវិតាំងជាមុខយើងដែលកំពុងរស់នៅស្បថ្ងៃនេះទៅចាប់ឆ្លាក់គ្នាត្រង់ដល់ស្លាប់មានជាមុខរស់នៅបាទទៅចំណេះនៅថាជាទីបំផុតរបស់អានេះរបស់ជីវិតសេចក្តីស្លាប់ដែលងសង្កត់មករំលឹកឲ្យជីវិតឃ្លាតចេញពីនេះពីតែនេះទៅគ្មានទីកំណត់ទេគ្មានតែវិញ្ញាណណាទៀតទេថ្ងៃខែទៅវិញ្ញាណមានប្រកបទៅណាស្រាប់នៅក្នុងទីណាមួយក៏មិនទៀងមិនប្រកបទាំងអស់ទោះបីយើងបំងចិត្ត
តាំងទាំងមូលធ្វើកម្លាំងនិងទឹកព្រោះចំណេញហើយតាំងចិត្តគំនិតគោទឹកថាដល់ពេលដែលយើងដំដាលយើងមិនស្លាប់ត្រង់ពេលនេះទេនេះមានទៅចិត្តមិនស្លាប់ត្រង់ពេលដែលគេតាមនាំឯងជួនក៏ត្រង់ជួនក៏ឃ្លៀងហេតុតែទីអត់ត្រូវនឹងសំណាងរបស់ខ្លួនទេព្រោះព្រោះសេចក្តីស្លាប់នេះព្រៀងតែពីស្លាប់ត្រង់ដែលកំណត់ពេលវេលានឹងកន្លែងជាដើមនេះមិនជួនទេព្រៀងក៏ស្លាប់ក្នុងពេលជំនុំជំនោមៀបមុខដើមតែងឃើញឆាជួនក៏ស្លាប់ជួនពេលទៅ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 ដោយយ៉ាងណាបានបានត្រៃជាដើមក៏សង្ឃមានទួនតាលក៏ស្គាល់នៅក្នុងទីដែលទីដើមនឹងជាទីស្ងាត់ព្រះព្រះថានោះព្រះពុទ្ធបរមត្តញ្ញាណដែលប្រអងត្រង់ជាអ្នកផ្ដល់សេចក្ដីសុខឲ្យអ្នកប្រតិបត្តិនោះប្រអងប្រាប់ថាត្រង់ក្នុងតាយិកាចិត្តរបស់ព្រះនឹងឲ្យស្ងាត់ឲ្យស្ងប់បាទព្រះដែលយើងគិតចំណពីទៀតពិភពនេះទៅយើងត្រូវរកផ្លូវស្អាតដែលតើស្រេចតខ្លួនឯងដល់ធ្វើខ្លួនឯងបានមិនបាច់ចង់រំពីកន្លែងទេតើស្ងប់ដែលយើងមិនខ្លួនសន្តិភាពគឺស្ងប់ទាំងតែចំពោះចិត្តទាំងចិត្តស្ងប់ទាំងឯកកោអ្វីទាំងអស់មិនកត់ទៅទៅតោះសំដៅក្នុងលោកទាំងនេះហើយមនុស្សមានសេចក្តីស្ងប់មិនធ្វើអំពើទុច្ចរិតអកុសលដោយតែវិការចិត្តទាំងអស់គ្នាសំនឹងបានសេចក្តីសុខគ្មានណាមួយមានមិត្តមានណាមួយមិនសុខទាំងអស់គ្នាបានជាក្នុងបលិប្រតិកម្មតាមស្មារតីប្រតិកម្មបានថាសុខគឺជាមនុស្សបាទោព្រះពុទ្ធបានត្រាស់ឡើងម្ដងម្ដងថាមនុស្សគឺក្តីសុខចឹងក្តីសុខនេះកើតមកពីការប្រតិបត្តិការបដិបត្តិតាមអរាដែលព្រះពុទ្ធទ្រង់រៀបរាប់ទៅណាព្រះអង្គទ្រង់សម្ដែងប្រាប់អ្នកណាបានលែងចិត្តចាំបានស្ដាប់ចិត្តចាំបានទន្ទឹងចាំរាប់មិនខុសនឹងយីតាបសុខតើបានដឹងពីក្តីធម៌ច្បាប់ដែលខ្លួនចេះចាំនោះច្បាប់ដែរមិនខំមិនច្រឡំហើយបច្ចុប្បន្នតាមតាមអ្នកនេះឯងតើបានទទួលយកនៅពីក្តីសុខស្ងប់ដែលកើតអំពីរបស់ជាតិអំពីគោលរបស់ប្រទេសកសាសនាដោយហេតុនេះហើយបានជាប្រទេសបរមត្តុញ្ញតាដែលជួយនាំទៅទៀតអរដែរដែលហើយតើរកតាពីមកយើងទៅដែលព្រះអង្គបានត្រង់ទៅយើងខែប្រមាណទួងបានត្រង់នៅថ្ងៃ15ខែទី4មូលអង្គលោកនោះទៅកំដរស្គាល់ជាចាំពាក់មករកគ្នាហើយបានមក15ខែខែនេះក្រោយព្រះអង្គទ្រង់ទ្រង់មានប្រដៅពួកជាដោចំណពន់3អ្នករកសង្ឃឹមទាំងអស់បានមកទៅជាអរហន្តទាំងអស់ហើយព្រះអង្គនាំព្រះអរហន្តទាំងអស់នេះចូលទៅពួកនេះព្រះបរមត្តសត្វដែលជួយគម្រោងព្រះបាទពីវិសាលៈអាចារ្យព្រះនេះជាគ្រឹះបានអ្នកកថានិងអរិយក្នុងសម័យនេះព្រះ
ងបានទទួលវត្តវិញរង្វាន់ដែរប្រមាថឥន្ទិសារៈបានវិញបីសួងឲ្យគ្នាវិជ្ជាទីគ្រប់ទីបុរាណថ្វាយនៅជាទីអវាសវត្តសម្រាប់ព្រះពុទ្ធសាសនាវត្តនេះបានមានជាដំបូងប្រភពមុនវត្តសម្រាប់ក្រុមប្រជាឆ្នាំនេះមកពីកម្លាំងញហើយហើយទៅវិញមកវិញដល់មកតាក់នឹងរបស់ខ្សែឆ្នាំដែលមកនៃ15កើតយើងដែលហៅថាវត្តកសនៃបានមកមានពីក្តីខ្វាយរបស់ព្រះឈឿនគោស្វាតាទៀតបានខ្វាយនឹងទាំងបីនឹងហើយនៅពីនេះថ្ងៃនេះហើយដល់ទៅជាបរិមត្រីជាប្រជាអរតតាទីមកអរតតាទីមកនឹងលោកសំក្រងជាបលីជាធម្មកមានមានបីជាធម៌ប្រឡប់ប៉ុន្តែជាទីសំខាន់សំខាន់របស់ពុទ្ធកោសាឆ្នាគឺជាទីអរតបីសំខាន់របស់ពុទ្ធជាបរិមត្រីត្រង់តតាអរតាវត្តមានបានជាបានយើងទាំងអស់គ្នាហើយស្គាល់ថាទូទៅទៅទៅឆ្លងតាមមានចំណាងនិយាយយ៉ាងខ្លីតាមអរតាទៅមកនេះចំនួន3ប្រការឬ3ប្រការបកបានទី1ជួនបដៅថាបំឲ្យធូរមកតាមតែមកណាបដៅឲ្យទៅហើយបំបានទៅខាងព្រៃគុកលែងធូរកំពួយជាដាច់ខាងបលៃតតបតាបតៈអតរណៈគឺបាបទាំងពួងគ្រប់សពទាំងដែលហៅថាបាបត្រូវតែទៅធ្វើនេះពីកុសលតតកម្មតពីអតិក្ដីអដែលរកថាជាមិនថាជាកុសលត្រូវតែកម្មប្រឹងទៅទៅប្រឹងធ្វើទីបីថាបច្ចៈតប្រយោជន៍តតណៈបាទនឹងចិត្តរបស់ខ្ញុំដែលបានជួបនឹងបានជាតោមកនេះចឹងខុសពីចិត្តបានចិត្តទៅហើយជួយជំរះចិត្តនេះឲ្យស្អាតឲ្យបានចិត្តជំនួសដល់វិញចូលតាមពុទ្ធានុសាសនាចង់បីសង្កត់នេះនៅថាប្រតិបត្តិស្មោះមកដល់ទៅនេះសូមពុទ្ធបរិស័ទអ្នកដែលមិនត្រូវខ្លាចឡើយគិតធៀបថាអស់ហើយបងយើងគិតពីយើងដែលមានទីស្មារតីដែលទីស្មារតីប្រតិបត្តិស្មារតីស្គាល់ហើយថាទីទៀតបើបានប្រដៅរបស់ខ្លួនតើប្រតិបត្តិប្រដៅធម្មខុសឬមកនេះមិនមែនជាមកតាមប្រាប់ខ្លួនពីមួយទៀតទីស្មារតីថាព្រមតាមសារស្មារតីនេះមកដែលមិនមកចុះមិនដល់តាមដល់វិការចិត្តមិនមានធម៌ទេតោះមកលេងមកតាមណាមានធម៌តាមតែថាត្រូវតែទៅដល់តែទៅតាមមកតែថាយើងហើយថាតាមមកតែថាផ្លូវវិញទៅណារបស់មកអំពើនិយាយធ្វើបកការណានិយាយថាតាមមកបោះយ៉ាងនេះហើយគេធ្វើថាតាមមកបាត់ក្នុងការធ្វើមានប៉ុណ្ណាតាមតំណាក់នៃតកម្មបកមានបកនិយាយនឹងមិនត្រូវទេបើតាមពុទ្ធិខ្លួនមិនត្រូវទេបើពីស្គាល់ថាកុសលកម្មបកមានតំណែងមិនត្រូវខ្លោចថាកុសលកម្មបកមានបកតើអកុសលកម្មបកមានតំណែងក៏មានបកដែរ
បែរយកចំពីយ៉ាងនេះដកចំកាន់ខានដូចគ្នាគឺវិថាទៅសោនអត្តសោកម្មបានរៀនពីទៅខាងនេះមកទៅបើជាឆត្តមកបកមានប្រមាណចូលឆ្លៃកម្មបានរៀនមកវិញទៅបកខានទៅសោមានដកខានអត្តសោក៏មានដកដែរទៅសោហើយក៏សេចក្ដីអត្តសោហើយក៏ទិញរ៉េតាប្រពន្ធល្អហើយសេចក្ដីតាប្រពន្ធអាក្រក់ដោយតែវិចារទុកហើយក៏ទិញរ៉េមានដកខានល្អក៏ដកខានអត្តសោដកគេពីបំពេញតាំងពីប្រសិទ្ធភាពរបស់អតរមៈដែលធម្មនៃធ្វើមកទាំងពីរបានគ្រប់យ៉ាងនេះសម្ដៅយកចិត្តរបស់ទាំងនេះយកចិត្តរបស់មកចែកទៅជា10ប្រការទាំងតែយ៉ាងវិចារចិត្តរួមគ្នានេះឲ្យជាជួបបានចំពោះមេបាបផ្ដាល់ដើមរបស់បាបគឺរបស់បាបតែទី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 របស់នេះឯងជាខាតផ្ដាល់មួយទេទាំងអស់ចិត្តយើងដែលបាបឡើងទៅជាបាបប្រកបក្លាក់ទៅតាមមេមកអតីតតែយចិត្តចរិតនៃចិត្តចរិតនៃចិត្តចរិតនេះឯងជាដើមហេតុព្រះរាមទៅមកបាបចិត្តចរិតនេះដែលមានយើងតាមកម្មបដដោយជាខាមកហើយនេះមានចិត្តទៅដល់មកចែកឲ្យទីស្បាដែលចេញទៅជានេះជាថាខាងមានដល់ទៅ40ខាងទីជារជាអត្តសោទៅមាន40ខាងទីជារជាទៅសោទៅមាន40ដែរនេះរកឲ្យអស់រលីនឹងឲ្យ40ក្នុងទីជារជានេះជាទៅមានបាននិយាយតែមួយមួយទៅឃើញថាផ្សេងតែលកំមានលៃគឺទៅទុកមាតមានធ្នូបាបដោយការកាត់សម្លាប់ពីធាតបាត់ជីវិតគេដែលហៅថាតាឡាទៅបាបនេះជាតែលកំទីមួយមនុស្សមិនបាក់ឆក់ទៅដើមសម្បត្តិប្រវែងឆ្នាំខនរបស់អ្នកដែលជួយអបាយនៅទីរបស់គ្នាមកទៅគេយកផ្កាទៅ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 បងប្អូនជាទឹកចិត្តខាងផ្លូវតាដែរចូលជំនឿ3ចាប់3នេះក្នុងមួយមួយដែលយើងស្ដាយនៅចិត្តខាងខាងទីនេះនេះក្នុងមួយទៅជំនឿមួយទៅជំនឿចូលសំដែងព្រមទៅជាខ្លួនហើយខ្លួនជំនឿទៅខ្លួនទាំងអស់ដូចគ្នាមួយទៅទៅតាមណាទៅបាទខ្លួនហើយហើយក៏ធ្វើទៅទៅចរិតខាងខ្លួនតាមណាទៅបាទដល់ខ្សែយុតិចរិតទៅហើយតាំងឡើងឲ្យចែកចេញទៅទៀតក៏ខ្លួនធ្វើខ្លួនឯងនឹងក្នុងខ្លួនឯងដើម្បីញោមដាក់ញោមទៅយល់ទៅហើយទៅធ្វើតាមទៅបាទអើយទៅលួចមកស្វាប់សម្បត្តិអ្នកដែលចេញខ្លួនមិនលួចឬលួចដែរខែមដល់ហើយញ៉ាំតោះទៅយកជាឲ្យទៅលួចទៅធ្វើដូចជាខ្លួនផង
មិនមួយមិនណែនាំទៅទេប៉ុន្តែគុណចិត្តមកតាមនេះតើអាចនឹងមានខ្លួនទីណាបានណាទីបាននឹងថាទីនោះឆ្លាប់បានតែគុណចិត្តនេះគឺដូចជាទៅនេះមិនមកចូលរួមជាមួយនឹងសំគមនឹងចិត្តទៅជាមួយនេះទេទៅទីនេះពីមូលសាសនាសាសនាគុណសាសនាអនុសម្មរបស់កម្មនេះមកដល់ដំណាក់ទីនេះទេអត្តមាសម្ដែងនៅក្នុងស្រែងអស់លោកផ្ទះនៅទីឆ្ងាយឆ្ងាយស្ដាប់ព្រះរោសូមព្រះរោសូមយល់ចិត្តយោគាហោមិនទឹកនិយាយអរិយអរិយថាយ៉ាងនេះយើងធ្វើមកនៅក្នុងនាមព្រះយោគាអតិថិជនមកជាមួយអតិថិជនយើងសូមជំនួយដោយព្រះទាំងអស់គ្រប់កម្មរបស់ទាំងដល់មកតាមតាមមានមកឯងធ្វើខ្លួនឯងមកមានយកតាមយ៉ាងទៅឲ្យរកលែងខ្លួនផងរួចខ្លួនមកលើទីតាំងតាមរានទៅឲ្យទីនោះមិនហើយតាមមកទេមិនមកខ្លួនឯងទេមិនណាមកទេទេតាំងតាមរឿងថាទីនោះយ៉ាងទៅរកបានដល់លើដល់ខ្លួនទៅចិត្តខ្លួនតាមទៅរកបានវិញនឹងអបអរព្រះរាជាជំនួយអំពើអបអររបស់ទេដែលអ្នកលោកទីជួយមូលមន្ត្រីអាយ៉ាងនឹងសំតបតាសតតាថានឹងសំលូតចេះនឹងនេះលោកលោកធួរមានមានអំណាចចាប់បានបាននិយាយតាមយើងនៅសុខក្រៅខ្លួនរបស់ដែលធ្លាប់ដឹងធ្លាប់រីមកដូចជាមានដល់បីដល់ខ្លះកូនប្រុសកូនស្រីដែលមានចង់ទៅជំនួយក៏មាននៅទៅទៅតាមតែចង់ធ្លាប់នេះនៅក្រហើយអរមនុស្សម្នាក់ម្នាក់ជាមនុស្សដែលធ្វើតាមពីណាក៏រកតែស្បអីយ៉ាងនេះគឺមនុស្សជាអីទីយើងមកយកទៅគួរកណ្ដាលជាមួយឲ្យទៅណាអីយ៉ាងនេះយកទៅជាជាណាយ៉ាងនេះជាតាមមនុស្សទៅជាអង្គបច្ចុប្បន្នមកដាក់ជំនួយមានវិធីស្គាល់អញ្ញាអស្ចារ្យអាស្រ័យដោយសារខាងហើយមានរបស់ស្គាល់មកដល់ព្រះបិតាអញ្ញាខាងមានធួធួនឯងបានទៅទៅទូលមែនអូនអត់ទៅតាមបច្ចុប្បន្នខ្លួនទៅមិនដឹងទៅខ្លួនអញ្ញាថាបន្តនឹងវាជានិមិត្តដែរចំណេញចំណេញបានអង្គរយករបស់ម្នាក់នោះសម្រាប់មកបានធ្វើមកទូទៅមកអង្គរបស់ទឹកឈ្មោះបានមកបញ្ញាទាំងក្នុងរកដំណាក់ទីវិញនេះបានមកតែទឹកទឹកទឹកនឹងខ្ញុំបានអង្គរមកអង្គររបស់ខ្ញុំបានទៅទៅទីណាក៏របស់នោះអរគុណថាមានមូលនិតិអរមិនគួរទៅរកមែនដែលតាមនេះដែលតាមហើយខ្លួនបានរងព្រមតាមទៅជាមួយសម្រាប់ការបបោអនុនិតិបបោគុណប្រយោជន៍ដែលទីចិត្តខ្លួនទៅអត្រានេះដែលជានិយមបបោទៅបាននឹងទៅទៅអរទៅគុណអមេរិកទៅឯងទៅតាមទៅតាមទៅតាមទៅ
វាឈ្មោះគំចំណាដែលដៃទៅទៅយកខ្លួនខាងអស់អានអស់មានហើយជុំវត្តបានណាអូអូក្រុមសត្វគួរកំឲ្យតដែរបានវិញទៅមកនេះមកនេះទៅនេះបាទឆ្លងព្រមបបដែរបាត់ដែរគឺចេះយល់គឺចេះព្រមទៅទៅចរិតខ្លួនយកមកបបមកបបមកព្រមមកទៅចូលមកមិនបានទៅនឹងទៅខ្លួនទៅរកយល់ចោលទៅជាមួយវិញដូចជាគ្រប់ទាំងអស់មួយបបបានទៅទៅបបខាងតែយកតាមខាងទៅតាមលោកតាមទៅទៅបបោបាត់ជួបបាត់ជួបទៅជាគ្នាមិនដែរទៅជាគ្នាទៅជាគ្នាហើយមួយមួយអំពើជួយទីតែអាចទៅចុះនឹងទៅធ្វើទៅជាប់នឹងបងសតតនឹងសំណាក់មកទៅជាប់នឹងមួយមួយទៅជា4មួយទៅជា4ទៅជាអកុសលកម្មរបស់ទីជារិទ្ធមានតែចុះខាងទៅសោរបស់ជាមួយធ្វើតាមនឹងរបស់ខ្លួនឯងមួយប្រាប់ទៅយើងណែនាំអ្នកដទៃឲ្យតាមមិនធ្វើតាមណាទីបានឲ្យតាមមិនយកអ្នកថាតំណងធ្វើខ្លួនទីទេគំនិតទៅវិញទៅមកទៅដែលជាវាជាតាមចិត្តតាមបទប្រអនេះដែរចូលសារគុណអ្នកដែលជាបទប្រអតាមចិត្តខាងតាយកតាមចិត្តតាមនោះតាមដែរយើងមកជាបានចាតតាមពីយោឲ្យអ្នកដែលជាចិត្តស្ដាប់ថាគួរយកតាមយ៉ាងនេះជាអ្នកតាមអរអពុទ្ធោអំណរបស់ទៅទីឡើងមកទៅមកទៅមកទៅទីតាសាហើយអត់ទៅសាតែទៅហើយទៅសាទៅទៅរួមទៅទីតាមបទមានតែសុខទៅមកនេះទៅក្បាលសាទីនេះដល់ព្រមប្រយ័ត្នគឺជាតាមតាមនេះមិនមែនតែព្រមទៅចិត្តក្នុងឯងទេមានទុកចរិតសុខរកសាទីក្នុងឯងក៏មានហើយមកទីឲ្យខ្លួនជំនឿព្រមតែព្រមអាចទៅចិត្តនេះទៅក្នុងក៏មានសាសនាគឺជាតាប្រយោជន៍ដល់ទីតាំងទីប្រព្រឹត្តជំនឿទៅព្រមបានព្រមដូចគ្នាតាមបទប្បញ្ញត្តិដែលថាឲ្យយើងឲ្យតាមបានអត្តសញ្ញាណទាំងដែលឲ្យទៅចាប់បតាទៅចាប់អត្តសញ្ញាណគឺសំដែងទៅលើទីចរិត10ឬទីចរិត40នេះឯងនេះសំដែងដល់សង្ខារដែលគេគួរដែរនៃបទប្បញ្ញត្តិឆ្នាំតាមទីចរិតទាំង10ឬទាំង40ដល់សំដែងនេះគឺជាមកឲ្យនេះរកចូលក្នុងនេះអំពីអរណៈថាទីពុទ្ធោសោប្រសੰតតិយចិត្តបរិយោចិត្តណៈដែលថាព្រោះចិត្តបដិសកោតាមទីផលនៃខេនអំពីចិត្តទីចិត្តយើងនេះមកបណ្ដាលចុះនេះទៅចិត្តបដិសិស្បាទៅមិនព្រោះចិត្តយើងមានព្រោះប្រឡាក់ព្រោះតាមបានបើចូលអប្រៃមកក្នុងចិត្តជាចំណងបាទតែយើងស្គៀងក៏ថាយកមកជារំជាកម្រិតគឺចិត្តបរិសុទ្ធល្អចូលពីចិត្តតែណាក្នុងប្រពុតបរិសុទ្ធនេះមានពិធីលៀងបាទេសាសនាបកេខ្លាំងពីនិយាយថាមានពិធីលៀងបាទដូចជាសាសនាគំនិតបានពីខាងមួយបាទនឹងបន្តតទៅតែទុកអំពីលៀងបាទនៅប្រយ៉ាទៀតមានប្រពន្ធដែលចេះតែនិយាយគ្នា
ដល់ពេលជិតស្លាប់ទៅយកទឹកនឹងមកស្រោចលាងជំនួសសម្អាតបាបតែឡើងនៅក្នុងចម្ការជំនួសស្លាប់ទៅហើយទៅយកទឹកនឹងមកមកលាងមកជំនួសទៀតដើម្បីឲ្យជ្រះមកជំនួសតែព្រះបរមមកគឺជាទីជុំមកមានពួកព្រមពួកនឹងព្រមចាំទៅមានព្រះអង្គដល់ថ្ងៃទឹកយ៉ាងបានព្រះអង្គបានព្រមសម្ដែងមកពីទីជុំជំរះបាបនឹងស្រោលលើកឡើងបានមានមិននាំយើងចំណាយក្នុងពេលនេះទេព្រះបរមតាមបានទៀតមានបដាក់មានព្រមសម្ដែងជំរះដោយព្រះព្រមបរមសម្ពុទ្ធអើអូសម្ពាធបន្តបានមានប្រដាប់មានទីសម្រាប់ដឹកជំនាញជំនួសតាមតាមទៅបានហើយចិត្តយើងព្រមព្រមដឹកជំនួសតាមអំពីតាមជំនួសដល់ធម៌នៃជំនួសនោះទេពុទ្ធបរាជនាគ្មានទៅជំនាញបានប៉ុន្តែមានសម្ដែងនិយាយថាធ្វើទៅស្ដីល្អបានបីប្រកបទៅស្ដីអត្រាព្រះបំពេញសេចក្តីអត្រាកំហើយសេចក្តីអត្រានឹងស្ទុះចំណាក់នៅតាមវណ្ណាអត្មាសម្ដែងព្រះទូលឆ្នាំមកនៅឆាប់ពីព្រះទូលបកាន់ចំណោទីឈិនលក់សម្ដែងជំនួយហើយនឹងយើងទីប្រអានោះព្រោះនេះអស់ទៅជារីនៅអវ៉ាពុទ្ធស្វាមីមកជាអរជាជំនួយមកក្នុងបកប្រំតបតាមយកមកក្នុងឆ្នាំរបស់អង្គទៅដែលទីទួលមានទួលពួតទួលអវ៉ាអង្គពុទ្ធិបាទតតបំពេញធ្វើបានកម្ដៅមកព្រោះទីឆ្នាំនេះផងក្នុងពុទ្ធិសម្បើយក្នុងបំណងបានបីជាសេចក្តីរកពីជាយកបំពេញគឺអត់មិនសម្បានសំបានជាតាមដំណើរថាទូស្នេហ៍ព្រោះពីស្បៃថ្លៃថ្លៃបតំណាងតាមសំពូនមកនិយាយឲ្យព្រមពិចារណាតាមផ្លូវចិត្តតាមរបស់យើងព្រោះប្រតិបត្តិយកសេចក្តីសុខស្ងាត់ទៅឲ្យរួចក្រោយតែយើងចង់ចង់សុខថ្ងៃយើងបានសុខពីព្រះយើងមានសេចក្តីស្ងាត់ពីព្រោះយើងមានតាមពីរដ្ឋរដ្ឋរំព្រំព្រំគ្នាអាស្រ័យមានអាស្រ័យចុះបើជាអ្នកឆ្នោតឆ្នោតមិនបានជាទីជាអាទៅទីនៅក្រាំបាត់មកទៅយើងមិនទៅចាំទៅគ្នាមានព្រះរិទ្ធិគ្នាទោះបីមានខ្លះរបស់របស់មិនតែមិនទួលប្រហែលគ្នានឹងយកមកមកទៅមកច្បាស់ចូលទៅមកអូនបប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